សួស្តីបងប្អូនទាំងអស់គ្នា នេះគឺជាវីដេអូទី4ដែលនិយាយអំពីអក្សរ U ដែលអក្សរ U នេះគឺវាមានដើរតួជាស្រៈនឹងច្រើនយ៉ាងស្រៈ U ផងស្រៈ A ផងវាមានច្រើនអញ្ចឹងត្រង់ចំណុចនេះខ្ញុំសូមលើកយកទៅ2មក2ស្រៈទៅយកមកពន្យល់ឲ្យបងប្អូនងាយស្រួលនឹងចំណាមនៃការអានអញ្ចឹងបើបងប្អូនឃើញលក្ខណៈដែលខ្ញុំពន្យល់នេះទៅបងប្អូនអាចអានបានហើយអញ្ចឹងវីដេអូទី4នេះគឺការពន្យល់តទៅនឹងអក្សរ U ដែលដើរតួនាទីជាស្រៈ A និងស្រៈ U អញ្ចឹងវាមិនខុសអីពីវីដេអូមុនទេទី1ទី2ទី3មុនទេដែលរបៀបដែលខ្ញុំពន្យល់នឹងគឺថាឲ្យតែមានស្រៈ E នៅខាងចុងនៃពាក្យយើងអាចកំណត់សម្គាល់បានថាជាស្រៈ A ជាស្រៈ I ជាស្រៈ O អីចឹងណាបងប្អូនហ្នឹងហើយអញ្ចឹងវីដេអូទី4នេះខ្ញុំសូមលើកយកអក្សរ U ហ្នឹងដែលវាស្មើនឹងស្រៈ A អញ្ចឹងបងប្អូនខនកត់សម្គាល់ទៅនៅក្នុងពាក្យនីមួយៗនឹងទៅថាបើសិនជាពាក្យហ្នឹងវាអត់មានអក្សរ E នៅខាងចុងបែបនេះអញ្ចឹងអក្សរ U ហ្នឹងគឺវាស្មើនឹងស្រៈ A ឲ្យបងប្អូន U ហ្នឹងគឺស្មើស្រៈ A ស្មើនឹងស្រៈ A វាអត់មាន E នៅខាងចុងពាក្យឯមែនទេបងប្អូនអញ្ចឹងអក្សរ U នេះគឺវាស្មើស្រៈ A អញ្ចឹងយើងអានថាម៉េចអញ្ចឹង C នឹងស្មើសំឡេងខខអខខនឹងថអានថាខាត់ហ្នឹងហើយឥឡូវពាក្យមួយទៀតពាក្យអីគេពាក្យថាបាត់អញ្ចឹងបងប្អូនឃើញអត់មានអក្សរ E ដែរទេឲ្យតែអត់មាន E គឺវាស្មើនឹងស្រៈ A អត់មាន E អញ្ចឹង B បើអបាក់បាក់នឹងថបាត់ហ្នឹងហើយពាក្យនៅក្នុងភាសាអង់គ្លេសនឹងមានច្រើនណាបងប្អូនរាប់លានពាក្យរាប់រយពាក្យអញ្ចឹងវិធីសាស្ត្រដែលអាចឲ្យបងប្អូនងាយក្នុងការអាចអានភាសាអង់គ្លេសបានបងប្អូនគ្រាន់តែចំណាំខាងចុងពាក្យនឹងទៅបើសិនជាមាន E បងប្អូនអានថាស្រៈ A បើសុំទោសបើអត់មាន E បងប្អូនអានថាស្រៈ A បើអត់បើមាន E ស្មើនឹងស្រៈ U ហ្នឹងហើយយល់លោកពាក្យមួយទៀតពាក្យថាម៉ាត់អញ្ចឹងបងប្អូនឃើញអត់មាន E ដែរទេអញ្ចឹងឲ្យតែអត់មាន E បងប្អូនមិនខ្វល់ទេគឺអក្សរ U នោះគឺស្មើស្រៈ A តែម្ដងម៉ាត់ហ្នឹងពេលភក់ល្បាប់អញ្ចឹងណាបងប្អូនម៉ាត់ឥឡូវពាក្យខាងក្រោមមួយទៀតនេះអត់មាន E ទេវាមែនទេបងប្អូនសិតតែអត់ E ដូចគ្នាអញ្ចឹងអត់មាន E ទេណាអញ្ចឹងបើកាន់អត់ E បងប្អូនបាច់សង្ស័យច្រើនហ្នឹងគឺអក្សរ U នោះស្មើស្រៈ A ហើយអញ្ចឹងជីនេះស្មើសំឡេងកអកកណកនឹងណអានថាកាន់កភ្លើងដៃយើងនឹងកភ្លើងកាន់អានេះសានយូអានេះសំឡេងអានអានេះសំឡេងសអសណនឹងណសានសាននេះប្រតិតសាននឹងសានឥឡូវពាក្យខាងក្រោយមួយទៀតនេះគឺពាក្យអីគេពាក្យថារ៉ាន់រ៉ាន់វាអត់អ៊ីមែនទេបងប្អូនអត់អ៊ីអញ្ចឹងបើអត់អ៊ីអញ្ចឹងមិនបាច់ខ្វល់ទេដឹងថាយូនោះគឺស្មើមកសាអបាត់ទៅហើយសិតតែអត់អ៊ីអញ្ចឹងហ្នឹងហើយ
អញ្ចឹងពាក្យដែលលើកមកទាំងបាល់ម៉ាននេះគឺបញ្ជាក់ថាបើសិនជាពាក្យហ្នឹងវាអត់មានអក្សរ e បញ្ចប់នៅខាងចុងនៃពាក្យនីមួយៗហ្នឹងទេអញ្ចឹងអក្សរ u ហ្នឹងវាស្មើសរៈស្មើសអៈនេះគឺជាលក្ខណៈសម្គាល់ទៅលើខាងចុងនៃពាក្យបើអត់មាន e ហ្នឹងគឺស្មើអក្សរ u ហ្នឹងគឺស្មើសអៈហ្នឹងហើយឥឡូវចូលមកដល់ថាពេលណាវាស្មើនឹងស្រអ៊ូអញ្ចឹងពេលដែលវាស្មើនឹងស្រអ៊ូបងប្អូនទៅមើលទៅលើឆ្នូមើលនៅខាងចុងនៃពាក្យនីមួយៗហ្នឹងបើវាមានអក្សរ e បែបនេះអញ្ចឹងអក្សរ u នេះវាស្មើស្រអ៊ូហើយវាស្មើស្រអ៊ូអញ្ចឹងយើងអានថាម៉េចអញ្ចឹងរអ៊ូរូនឹងដឹកអានទៅ root ពេលតែឆ្លើយអញ្ចឹងបងប្អូនចម្លើយអញ្ចឹងទៅឆ្លើយលោកពាក្យមួយទៀតពាក្យអីគេអំពាក្យថាពាក្យអង្គមិនញូតបងប្អូនឃើញមាន e ឯងឲ្យតែមាន e គឺអក្សរ u នោះស្មើសអ៊ូតែម្ដងអញ្ចឹងអានថាម៉េចមអមមអ៊ូមូនឹងថមូតតែប៉ុន្តែហ្នឹងវាមានប្រកបនៅអសូរសំឡេងយកហ្នឹងអញ្ចឹងយើងអានថាមញូតមជាងយោមយោមញោអ៊ូមញូនឹងថមញូតមញូតសំឡេងយើងនៅក្នុងមីសិនជឺហ្នឹងបិទសំឡេងណែញូតឥឡូវពាក្យមួយទៀតពាក្យថាអីគេធូនសំឡេងបត់ចម្រៀងសំឡេងចម្រៀងហ្នឹងធូនប្រហែលថាខលធូនហ្នឹងសំឡេងខលទៅហ្នឹងធូនតើទៅនឹងសំឡេងអញ្ចឹងឲ្យតែមានអក្សរ e នៅខាងចុងបងប្អូនមិនសង្ស័យច្រើនទេគឺអក្សរ u ហ្នឹងគឺស្មើស្រ u អញ្ចឹងបើថ u ធូនហ្នឹងអានថាធូនថអថនឹង u ធូធូនឹងណធូនធូនប្រែថាបាត់ភ្លេងហ្នឹងហើយប្រែថាបាត់ភ្លេងលោកពាក្យអីទៀតពាក្យថា cute បងប្អូនឃើញមាន e នៅខាងចុងហ៎ឲ្យតែមាន e ចុងបែបនេះមាន e នៅខាងចុងបែបនេះដូច្នេះអក្សរ u ស្មើនឹងស្រ u អញ្ចឹងយើងអានថា cute c នឹងស្មើសំឡេងទៅប៉ិតអក្សរ c វាមានសំឡេងសផងសំឡេងខផងអញ្ចឹងបន្តពីចប់កលឹះក្នុងការអានស្រៈទាំង5ហ្នឹងទៅខ្ញុំនឹងសូមលើកយកនៅចិញ្ចនៈដែលមានសំឡេង2យកមកឲ្យបងប្អូនបានដឹងអញ្ចឹង c ពេលនេះវាស្មើអក្សរ c ពេលនេះវាស្មើសំឡេងខអញ្ចឹងខខ u ខូខូនងថគេអានថា cute ដោយសារតែវាប្រកបអាចចិញ្ចនៈយកនៅក្នុងនឹងមួយអញ្ចឹងអានថា cute ខយើងយកខ្យខ្យ u ខ្យូនងថ cuteចឹងណាបងប្អូនខ្លាញ់ណាប្រហែលជាបងប្អូនឆ្ងល់ហើយថាបើស៊ីស្មើសំឡេងខយូស្មើនឹងសអ៊ូមិនអានខូតទៅគេមិនអានចឹងទេដោយសារតែនៅក្នុងនោះវាប្រកបសំឡេងយកនៅក្នុងនោះអញ្ចឹងយើងមិនមែនអានខូតទេយើងអានថាខ្យូតខ្យូតខយើងយកខ្យខ្យអ៊ូខ្យូនឹងថអានថាខ្យូតហ្នឹងហើយឥឡូវចូលមកដល់ពាក្យចុងក្រោយពាក្យថា flute ឃើញមាន e ទៀតទេបងប្អូន e នៅខាងចុងឃើញទេin ឲ្យតែមាន e នៅខាងចុងអក្សរ u ស្មើសអ៊ូហើយអញ្ចឹងអក្សរ f មកស្មើសំឡេង for ឬក៏ for អញ្ចឹងយើងបកកមក for ជាងលោ floor floor u flow នឹងធ្វើអានថា flute ហ្នឹងហើយអញ្ចឹង flute នេះប្រែថាខ្លុយយើងផ្លុំហ្នឹង flute អញ្ចឹងសរុបមកថាដើម្បីសម្គាល់បានថាពេលណាវាស្មើនឹងស្រអ៊ូពេលណាវាស្មើនឹងស្រអ៉នោះបងប្អូនគ្រាន់តែចំណាំថា
បើមានអក្សរ e នៅខាងចុងនៃពាក្យនីមួយៗហ្នឹងអក្សរ u ហ្នឹងគឺវាស្មើនឹងស្រ u តែបើពាក្យទាំងឡាយណាដែលវាអត់មានអក្សរ e នៅខាងចុងនៃពាក្យទេអញ្ចឹងអក្សរ u ហ្នឹងវាស្មើនឹងស្រ a ស្មើនឹងស្រ a ហ្នឹងហើយចឹងមានតែប៉ុណ្្នឹងទេវីដេអូនៅវីដេអូទី4នេះបើបងប្អូនយល់ថាវាមានប្រយោជន៍សម្រាប់បងប្អូនឬក៏បងប្អូនដទៃទៀតដែលគាត់មិនទាន់បានដឹងសូមបងប្អូនជួយ share ទៅដើម្បីចែកចាយដល់បងប្អូនដែលគាត់មិនទាន់បានដឹងពីគន្លឹះនៃការអានពាក្យអង់គ្លេសងាយងាយហ្នឹងហើយសម្រាប់បងប្អូនថ្មីថ្មីណាបងប្អូនប្រកបជាមានការលំបាកក្នុងការអានអីចឹងអញ្ចឹងខ្ញុំគិតថាវីដេអូនេះវាបង្កលក្ខណៈឲ្យបងប្អូនងាយស្រួលក្នុងការអានអញ្ចឹងកុំភ្លេច subscribe ចុច like ឬក៏ commentមួយវិញទៀតបងប្អូនយល់ថឹងបើយល់អញ្ចឹងមិនត្រឹមត្រូវទេគេមិននិយាយអញ្ចឹងទេខុសទេអីទាំងបងប្អូនអាច comment នៅខាងក្រោមវីដេអូរបស់ខ្ញុំបានថាវាមិនគេមិនដែរអានអញ្ចឹងអីអីអញ្ចឹងណាបងប្អូនអញ្ចឹងបើមានបញ្ហាចម្ងល់អីឡើយណាបងប្អូនអាចសាកសួរបានអញ្ចឹងសូមអរគុណសូមជម្រាបលា